ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានផ្លាច់ៗមួយចង់ជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងចាសគេមានចំណងជើងថាមហាសេដ្ឋីម្នាក់ជីកកប់រថយន្តដល់ទំនើប Bentley តម្លៃរាប់លានដុល្លារទុកពេលគាត់ស្លាប់ទៅចាសក្រោយមកក៏ជួបរឿងដ៏ហួសចិត្តមួយចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចង់ដឹងថារឿងដ៏ហួសចិត្តហ្នឹងគឺជាអ្វីចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសមនុស្សស្មានមហាសេដ្ឋីម្នាក់ជីកកប់រថយន្តដល់ទំនើប Bentley ចាសតម្លៃរាប់លានដុល្លារពេលដឹងហេតុផលក៏ហួសចិត្តគ្រប់គ្នាចាសបងប្អូនគេជារូបភាពហ្នឹងចាសគាត់កប់ឡានរបស់គាត់ចាសប្រទេសប្រេស៊ីលបើយោងទៅតាមសារព័ត៌មាន Daily Mail ចាសបានធ្វើការចុះផ្សាយពីសេដ្ឋីជនជាតិប្រេស៊ីលម្នាក់លោកសេដ្ឋីចិត្តខ្លាំងនោះចាសបានចេញប្រកាសថាលោកនឹងកប់រថយន្តរបស់ខ្លួនគឺ Bentley ចាសដែលមានតម្លៃរាប់រយលានដុល្លារជាការចាសទុកបំរុងនៅពេលដែលគាត់ស្លាប់ទៅចម្លែកមែនទែនបងប្អូនចាទីដីកប់ឡានចាបន្ទាប់ពីព័ត៌មាននេះត្រូវបានចែកចាយឲ្យមនុស្សទូទៅបានដឹងមហាជនជាច្រើនបានធ្វើការរិះគន់ចំចំពីភាពខ្ជះខ្ជាយរបស់លោកសិទ្ធិអ្នកមានម្នាក់ចាមតិបានលើកឡើងថាលោកគួរតែយករថយន្តនោះទៅធ្វើជាសប្បុរសធម៌ទៅវាល្អជាងកប់ចោលចាបើទោះបីជាមានការរិះគន់ច្រើនយ៉ាងណាចាមិនប្រែប្រួលគំនិតលោកសេដ្ឋីនៅតែកប់រថយន្តរបស់ខ្លួនដដែលចាគាត់បានឆ្លើយតបនឹងការរិះគន់វិញថាមានមហាជនជាច្រើនបានរិះគន់និងស្ដីបន្ទោសឲ្យខ្ញុំដោយសារតែខ្ញុំចង់បញ្ចុះសពរបស់រថយន្តចារាប់ចាតម្លៃរាប់លានដុល្លារតែតាមពិតមនុស្សជាច្រើនបានបញ្ចុះរបស់មានតម្លៃលើរថយន្តខ្ញុំទៅទៀតចាគាត់សំដៅទៅលើសរីរាង្គមនុស្សចាមានអ្នកជំងឺជាច្រើនកំពុងរស់នៅចារងចាំការវះកាត់ហើយយើងទាំងអស់គ្នាបានជាយកសរីរាង្គមានសុខភាពល្អនិងមានតម្លៃមហាសាលទៅកប់ចោលទៅវិញចានៅពេលដែលសរីរាង្គអាចជួយសង្គ្រោះអ្នកជំងឺបានរាប់លានចាអ្នកចំណាញ់តែបងប្អូនចាស់នេះកំប្លានស្រីទំនើបទេណាចាអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចាសសូមកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសសូមអរគុណ